អ្នកជំនាញកិច្ចការតំបន់មើលឃើញថាទំនាក់ទំនងល្អរវាងកម្ពុជានិងជប៉ុននឹងបន្ថយឥទ្ធិពលរបស់ចិននៅកម្ពុជាហើយអាចនាំឲ្យមានតុល្យភាពនៃទំនាក់ទំនងការបរទេសការលើកឡើងរបស់អ្នកឃ្លាំមើលកិច្ចការតំបន់បែបនេះកើតមានបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសជប៉ុនអ្នកស្រីខាមីខាវ៉ាយូកូបានធ្វើទស្សនកិច្ចផ្លូវការមកកាន់ប្រទេសកម្ពុជារយៈពេល2ថ្ងៃគឺនៅថ្ងៃទី5ដល់ថ្ងៃទី6ខែកក្កដាដែលបានជួបជាមួយមន្ត្រីជាន់ខ្ពស់របស់កម្ពុជាដូចជាលោកហ៊ុនសែនប្រធានប្រសិទ្ធិនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតនិងឧបនាយករដ្ឋមន្ត្រីលោកសុកចិន្ដាសុភីអ្នកស្រាវជ្រាវនៅមជ្ឈមណ្ឌលសិក្សាអាស៊ីគ្នេនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកលឹមឆៃប្រាប់ VOA ថាកិច្ចសហប្រតិបត្តិការកាន់តែកាន់ឡើងរវាងប្រទេសកម្ពុជានិងជប៉ុនជាការបើកផ្លូវសម្រាប់កិច្ចសហប្រតិបត្តិការក្នុងវិស័យសេដ្ឋកិច្ចបច្ចេកវិទ្យាឌីជីថលនិងសន្តិសុខដែលផ្ដល់ឲ្យកម្ពុជាមានឥទ្ធិពលចន្លោះការប្រកួតប្រជែងយុទ្ធសាស្ត្ររវាងសហរដ្ឋអាមេរិកនិងចិនលោកបន្ថែមក្នុងន័យដើមជាភាសាអង់គ្លេសនឹងត្រូវបានប្រែសម្រួលជាភាសាខ្មែរថានៅក្នុងយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ប្រទេសចិនកម្ពុជាបានដំឡើងនៅទំនាក់ទំនងការទូតរយៈពេល70ឆ្នាំរបស់ខ្លួនជាមួយប្រទេសជប៉ុនទៅជាភាពដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅឆ្នាំ2023ដោយលើកប្រទេសជប៉ុនទៅជាទីតាំងសំខាន់មួយក្នុងទំនាក់ទំនងការបរទេសរបស់កម្ពុជាបតាមសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី6ខែកក្កដាឆ្នាំ2024របស់ក្រសួងការបរទេសកម្ពុជាក្នុងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនភាគីកម្ពុជានិងជប៉ុនបានឯកភាពទំនាក់ទំនងមានភាពកាន់តែរឹងមាំព្រមទាំងបានផ្លាស់ប្តូរយោបល់ក្នុងការបន្តលើកកម្ពស់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកម្ពុជាជប៉ុននិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យនានាដែលមានសក្តានុពលនិងផ្ដល់ផលប្រយោជន៍ដល់ប្រទេសទាំងពីរសេចក្តីប្រកាសព័ត៌មានដដែលបញ្ជាក់ថារដ្ឋមន្ត្រីទាំងពីរបានសម្ដែងការពេញចិត្តចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការជិតស្និទ្ធនិងសកម្មក្នុងវិស័យការពារជាតិនិងសន្តិសុខនិងបានអបអរសាទររៀបចំកិច្ចសន្ទនាថ្នាក់អនុរដ្ឋមន្ត្រីការពារជាតិកម្ពុជាជប៉ុនលើកទី1ខែមិថុនាឆ្នាំ2024នៅខេត្តសៀមរាបភាគីទាំងពីរបានឯកភាពជំរុញកិច្ចសហប្រតិបត្តិការរវាងនគរបាលជើងទឹកកម្ពុជាជាមួយឆ្មាំសមុទ្រជប៉ុនហើយភាគីជប៉ុនបានសន្យាផ្ដល់នូវវិលប័ត្រនៅកបាជាតិកម្ពុជាផងដែរអ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិនិងភូមិសាស្ត្រនយោបាយលោកសេងវ៉ាន់លីប្រាប់ VOA ថាទំនាក់ទំនងកម្ពុជានិងជប៉ុនជាទំនាក់ទំនងដ៏គួរឲ្យទុកចិត្តស្មោះត្រង់និងជាប្រពៃណីគណៈរដ្ឋាភិបាលកម្ពុជានិងប្រជាពលរដ្ឋមានទំនុកចិត្តលើជប៉ុនខ្លាំងជាងចិនដំណើរទស្សនកិច្ចថ្មីៗនេះរបស់លោកស្រីរំត្រីការបរទេសយើងមើលឃើញជំនួយហើយនិងការជំរុញកិច្ចសហការនានារវាងជប៉ុននិងកម្ពុជានឹងគឺផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋច្រើនមែនទែនអាចចំណុចនេះដែលធ្វើឲ្យជប៉ុនគាត់ចង់រក្សាវត្តមានអធិបុលរបស់គាត់ក្នុងកិច្ចសហការជាមួយនឹងរដ្ឋហើយកិច្ចសហការដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋទាំងមូលមិនត្រឹមតែអ្នកនយោបាយឬអ្នកមានអធិបុលក្នុងជួររដ្ឋាភិបាលតែប៉ុណ្ណោះទេបើតាមអ្នកវិភាគរូបនេះជប៉ុនជាដៃគូដ៏សំខាន់សម្រាប់កម្ពុជាជាពិសេសការសម្របសម្រួលដើម្បីឲ្យកម្ពុជាមានទំនាក់ទំនងល្អជាមួយប្រទេសលោកខាងលិចប្រទេសជប៉ុនមានភាពសកម្មក្នុងការពង្រីកជំនួយក្នុងការស្ដារប្រទេសកម្ពុជាឡើងវិញនៅក្រោយការចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1993បតាមអគ្គនាយកដ្ឋាននឹងរដ្ឋកោកម្ពុជាពាណិជ្ជកម្មទ្វេភាគីជប៉ុនកម្ពុជាឈានដល់ 1.80 ពាន់លានដុល្លារក្នុងឆ្នាំ2023មេដឹកនាំកម្ពុជានិងជប៉ុនបានព្រមព្រៀងគ្នាដំឡើងភាពជាដៃគូទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅឆ្នាំ2023នៅពេលប្រពខខប់លើកទី70ឆ្នាំនៃចំណងការទូតរវាងប្រទេសទាំងពីរកាលពីកន្លងទៅមេដឹកនាំនៃប្រទេសទាំងពីរបានដំឡើងខ្ពស់ចំពោះទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនដែលជាសក្ខីភាពបង្ហាញពីភាពរឹងមាំផ្អែកលើសាមគ្គីភាពក្នុងភាពចម្រុះ
និងបានបញ្ជាក់ពីភាពចាំបាច់ក្នុងការរួមគ្នាបង្ហាញនូវកម្លាំងនៃសន្តិភាពដើម្បីធានាថាតំបន់អាស៊ីប៉ាស៊ីហ្វិកនឹងមិនក្លាយជាវេទិកាថ្មីមួយទៀតនៃជម្លោះប្រដាប់អាវុធរីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA